សួស្តីបងប្អូនទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះខ្ញុំមានលំហាត់លីមីតនៃអនុគមត្រីកោណមាត្រសម្រាប់ជាការរំលឹកដល់បងប្អូននៅត្រៀមប្រឡងបាក់ឌុបនេះពេលដល់ក្លេខាងមុខអញ្ចឹងគេឲ្យគណនីលីមីតអាគឺលីមីត x ទៅចិត្តផៃលើ3 sin x ដល់ឬ3 cos x លើ2កថាផៃដល់ 3x b លីមីត x ទៅចិត្តផៃលើ3នៃឬការ៉េ2 cos x ដល់1លើ2 cos 2x + 1អញ្ចឹងយើងគណនីលីមីតនៃអាមុនមកចឹងដើម្បីគណនាលីមីតនេះយើងត្រូវចំនួនរៀងសិនព្រោះលីមីតខ្លះគេគណិតតែឲ្យចំនួនលេខឯងឥឡូវយើងចំនួនរៀងវាសិនតើរៀងអីអញ្ចឹង sin ផៃលើ3គឺ x ចំនួន sin x ខិតទៅចិត្តផៃលើ3អញ្ចឹងន័យថា x ចំនួនដោយផៃលើ3អញ្ចឹង sin ផៃលើ3គឺផៃលើ3វាមិន6អញ្ចឹង sin 6វាឬ3លើ2 cos 6 1លើ2អញ្ចឹង1លើ2គុណឬ3បានឬ3លើ2ឬ3លើ2ដកឬ3លើ2 0លើអីអានេះផៃលើ3អញ្ចឹង3គុណផៃលើ3សំរួលសល់ផៃផៃដល់ផៃ0អញ្ចឹងរៀង0លើ0បើរៀង0លើ0យើងត្រូវតម្រូវឬក៏ធ្វើយ៉ាងណាដើម្បីឲ្យមានកតាណាមួយអាចសំរួលឬក៏ចូលរៀងណាមួយណាឥឡូវយើងសរសេរអាចសរសេរបានថា limit x ខិតទៅចិត្តផៃលើ3ខ្ញុំសេដដែលសិនអានេះខ្ញុំ2ទុកដាក់សិនគឺផៃដក 3x នេះគឺភាគយកខ្ញុំចាប់2ហេតុអីមិនចាប់2ណាទៅជិតយើងឃើញ1លើ2 sin sin x ដកឬ3លើ2 cos sin x ពួកពេលយើងគុណបញ្ចូល2មកសម្រួលដូចដើមអញ្ចឹងយើងមើលអានេះមាន2ដូចគ្នាសម្រួល2ចោលហើយអញ្ចឹង sol limit x ខិតទៅចិត្តផៃលើ3នៃចាននេះខ្ញុំសេស៊ីនមុនខ្ញុំសេស៊ីន x 1លើ2ខ្ញុំអាចសេថាកុសដោយសារ x ខិតជិតផៃលើ3ខ្ញុំសេកុសផៃលើ3ព្រោះកុសផៃលើ3គឺ1លើ2កុស6ព្រោះយើងនិយាយហ្នឹងយើងថតសម័យឲ្យឃើញរូបរង្វង់ត្រីកោណមានអត់ដឹងថាស៊ីនហ្មងដូចថាដេកកុសអាចឈោះស៊ីនយ៉ាងណាសាមរៀងទៀប45ពាក្យការ6នៅនេះចឹងបន្លាយមកពាក្យការអានេះកុស1លើ2កុសកុស6មួយលើ2 sin 6ឬ3លើ2មកអានឹងយើងសម័យឃើញសំណុកពេលធ្វើលំហាត់កុំភ្លេចធ្វើអីចឹងមកចានេះខ្ញុំសេ sin x មកដោយសារខ្ញុំចង់ចូលរូបមន្ត sin a កុស b ដក sin b កុស a ស្មើ sin a ដក b អញ្ចឹង sin x កុសគុណ1លើ2គឺកុសផៃលើ3ដកឬ3លើ2គឺ sin ផៃលើ3វិញកុស x វិញចានេះមានថា sin a កុស b ដក sin b កុស aអាយើង x b យើងផៃលើ3ចាក្រោមខ្ញុំចាប់3ចាប់ទុកសិនណាមកទុកសិនផៃដល់ 3x ឥឡូវយើងមើលឥឡូវអាចសេថាម៉េច limit x ខិតទៅចិត្តផៃលើ3នៃអូរ៉ុបាមួយវិញសិននេះចូលរៀង sin a ដល់ b អាយើងគឺ x ចឹង sin x ដល់ផៃលើ3 sin a ដល់ b ស្មើ sin a + b + sin b + a ចឹងនេះដោយសារតែលើគឺ x + π លើ3ចឹងខ្ញុំចាប់ធ្វើម៉េចបាន x + π លើ3ដែរចឹងខ្ញុំចាប់ដក3ចឹងបើចាប់ដក3ខ្ញុំសេ x មុនគឺសល់ x + π លើ3ដែរព្រោះគុណពលាតបើខ្ញុំគុណពលាតបានដក 3x + π ឬក៏យើងសេ π មុន π + 3x ដូចនេះណាមើលតចឹងដល់ចំណុចនេះគឺខ្ញុំតាំងពូវាអានេះអត់មានរូបមន្តទេមានតែរូបមន្តអីគេមានតែរូបមន្ត limit
ស៊ីនអុយលើអុយអុយកាត់ចិត្ត0ស៊ីនអុយលើអុយអញ្ចឹងស្មើ1ហ្នឹងណាឡូវខ្ញុំតាំងតាំងអាម្ដុំនេះគឺស្មើអុយអញ្ចឹងអុយស្មើ x ដក2លើ3អញ្ចឹងដល់យើង x កាត់ទៅចិត្ត2លើ3អញ្ចឹងចំនួន2លើ3 2លើ3ដក2 3 0អញ្ចឹងនោះអុយយើងកាត់ទៅចិត្ត0ព្រោះ x កាត់ចិត្ត2លើ3 2លើ3ដក2លើ3 0អញ្ចឹងអុយកាត់ចិត្ត0អញ្ចឹងយើងបានយក a យក limit a យក0អញ្ចឹងបាននោះ limit a ស្មើ limit អុយកាត់ចិត្ត0ដូរអថេតអុយមកអានេះបាន sin អុយលើដក3អុយអញ្ចឹងអាចសេថាចាប់ដក1លើដក1លើ3មកខាង1លើដក3ហ្នឹងប៉ុតតែខ្ញុំសេចេញ limit នៃអុយខិតចិត្ត0 sin នេះអុយលើអុយចា limit នេះស្មើ1អញ្ចឹងវាស្មើដក1លើ3គុណឲ្យ1អញ្ចឹងស្មើដក1លើ3ដដែលអញ្ចឹង a គឺស្មើដក1លើ3 limit វាគឺស្មើប៉ុណ្ណឹង limit នេះតាមពិតជា limit ដែលធ្លាប់ចេញប្រឡងកាល2013ដូចយើងមើល b b ខិតចិត្ត pi លើ3ដែល limit យើងអញ្ចឹងយើងមើលពេលមានរឹសមានអីអញ្ចឹងយើងត្រូវគិតមិនឡើយយើងចំនួនរលរៀងវាសិនមកកុសផៃលើ3មិញមែន1លើ2អញ្ចឹង1លើ2គុណ2បាន1 1ដល់1 0អានេះកុស 2x អញ្ចឹង 2x វា2ផៃលើ3 2គុណ6 120អញ្ចឹងកុស120មែន120មានថាកៅបូក30ទៀតដល់នេះផ្ទុយអញ្ចឹងបាននេះ1លើ2នេះដក1លើ2មកចឹងដក1លើ2គុណ2ដក1ដក1 1 0ទៀតរៀង0លើ0អញ្ចឹងយើងឲ្យតែឃើញមានរឹសក៏ទេគឺយើងគុណកន្សោមឆ្លាស់ហេតុអីបានកន្សោមឆ្លាស់ឧទាហរណ៍ថាយើងមាន a ដក b អញ្ចឹងកន្សោមឆ្លាស់នេះ a ដក b គឺ a + b ឆ្លាស់សញ្ញាយើងធ្វើអញ្ចឹងដើម្បីឲ្យចូលទាំង a ការ៉េដក b ការ៉េពួកបើការ៉េមួយមួយអាចចេញពីរឹសការ៉េរួចអញ្ចឹងនេះយើងអាចសេថា b ស្មើ limit x ខិតទៅចិត្ត2លើ3ឬក៏ផៃលើ3ហ្នឹងអូរបាមួយវិញអញ្ចឹងខ្ញុំចង់បាត់ឬការ៉េហ្នឹងចេញអញ្ចឹងខ្ញុំត្រូវគុណនឹងកន្សោមឆ្លាស់អញ្ចឹងនេះចាត់ទុកទី A នេះជា B អញ្ចឹងគុណនឹងឬនៃ2កូសអីបូក1ឆ្លាស់ដកឆ្លាស់ទៅបូកអញ្ចឹងភាគ3នេះគឺខ្ញុំសរសេរកូស 2x2កុស 2x បូក1អញ្ចឹងភាគយកមិញគុណប៉ុណ្ណេះអញ្ចឹងភាគ3ក៏គុណនឹងប៉ុណ្ណឹងដែរ2កុស x បូក1ពួកវាយើងសម្រួលទៅវាដូចដើមឥឡូវយើងអាចសេថាស្មើ limit x ខិតទៅចិត្ត2លើ3នៃចាឥឡូវចូលរៀង a ដល់ b តែ a + b គឺ a ការ៉េដល់ b ការ៉េអញ្ចឹង n រឹសនៃ2កុស x លើកជាការ៉េដក1ការ៉េនេះ1ការ៉េនៅ1ដែរហ្នឹងតោះអញ្ចឹងនេះយើងបែកឲ្យរូបមុននេះ2កុស 2x + 1ហ្នឹងស្មើអីកុស 2x យើងបែកឲ្យជាប់កុសទាំងអស់មកដោយសារតែឥឡូវមានតែកុសទេអញ្ចឹងកុស 2x តាមពិតរូបមុនដែលយើងត្រូវចាំគឺកុសការ៉េដក sin ការ៉េតែយើងដឹងថា sin ការ៉េ x + កុសការ៉េ x មកមែន sin ការ៉េ x + កុសការ៉េ x ស្មើ1អញ្ចឹងបើយើងទាញរក sin ការ៉េ xវាស្មើ1ដកកុសការ៉េអញ្ចឹងចំនួននេះដក1ដកកុសការ៉េអញ
បកគុណដងបូកចឹងបូកបូកបូកនេះមួយបូកនេះមួយបូក2កុសក្រេ x ដក1ចឹងកុស 2x មក2កុសក្រេ x ដក1ចឹងយើងចំនួនដោយ2កុសក្រេ x ដក1តោះមកចាំបូក1នេះវិញហើយយើងគុណនឹងកន្សោមនេះធម្មតាមក2កុស x បូក1ចឹងឥឡូវយើងបញ្ចេញមកបាន limit x ខិតទៅជិត2លើ3នៃហើយចេញមកបាន2កុសសិននេះ x ដក1ក្រេគឺ1ដែរចឹងនេះយើងគុណមកបាន4កុសក្រេ x 4កុសក្រេ x ដក1ព្រោះនេះ4កុសក្រេ x ដក2ឲ្យបូក1សល់ដក1ណាតោះមកគុណនឹងកន្សោមនេះឡើងវិញមក2កុសសិននេះនៃ x បូក1ចឹងនេះយើងអាចបំបែកជារៀងអីនេះនេះ4កុសការ៉េដក1យើងអាចស្រាប់2កុស x លើកជាការ៉េដក1ការ៉េចឹងមិនចូលរៀង a ការ៉េដក b ការ៉េចឹង2កុស x ដក1កថា2កុស x បូក1មកចឹងនេះអាចសេះ2កថានឹងទៀតចឹងយើងអាចសេះថា limit x ខិតទៅជិត2លើ3នៃភាគយកគឺ2កុសសិននេះនៃ x ដក1ចានេះមិញយើងអាចបំបែកបាន2កតាគឺ2កុស x ដក1កតា2កុស x បូក1ចានេះយើងដាក់ដដែលគឺឫសការ៉េនៃ2កុស x បូក1អញ្ចឹងសម្រួល2កុស x ដក1នេះចោលមកអញ្ចឹងសល់ limit x ខិតទៅជិត2លើ3នៃចឹងសម្រួលភាគបែងភាគយកទៅសល់1ភាគបែងសល់2កុស x បូក1កតាឬការ៉េនៃ2កុសសិននេះនៃ x បូក1ចឹងនៅពេលនេះយើងសម្រួលហើយយើងគណនា limit x កន្សោមថ្មីមកចឹងបាន1ភាគយកពេលចំនួនគឺអស់ limit ហើយ2កុស2លើ3គឺមានថាកុស2លើ3គឺកុស8លើ3គឺកុស6កុស6លើ2ចឹង2គុណ1លើ2បាន1បូក1អានេះកុស6សម្រួលមក1លើ2 1លើ2បាន1បូក1អញ្ចឹងពី2ដង4អញ្ចឹងចម្លើយវាស្មើ1លើ4អញ្ចឹង limit នៃ consom b limit នៃ b គឺស្មើ1លើ4អូខេអញ្ចឹងរូបមុនយើងត្រូវចាំមានកុស 2x អីហ្នឹងចេះបំបែកចេះអីមកអូខេ goodbye bye bye